Great Bell អាចនឹងចូលនិវត្តន៍នៅក្នុងឆ្នាំក្រោយដោយនិយាយនៅលើ Channel YouTube របស់ខ្លួនអតីតចិញ្ចាស់លោក Rio Ferdinand បានព្យាករថាខ្សែប្រយុទ្ធ Great Bell អាចនឹងចូលនិវត្តន៍ពីបាល់ទាត់នៅពេលដែលបញ្ចប់កិច្ចសន្យារបស់គេជាមួយនឹងក្លឹប Real Madrid វាជាការពិតណាស់តារាឆ្នើមសញ្ជាតិវ៉ារូបនេះបានជួបរឿងខកចិត្តអស់រយៈពេល2-3ឆ្នាំមកហើយដោយសារតែបញ្ហាកាយសម្បត្តិរបួសនឹងមិនទាន់ទទួលបានទំនុកចិត្តពីសំណាក់គ្រូបង្វឹកបាននាំឲ្យគេស្ទើរតែមិនបានលេងបាល់ទាត់ទាល់តែសោះហើយថែមទាំងបានធ្លាក់ប្រជាប្រិយភាពចាប់តាំងពីពេលនោះមកទៀត ជាស្ដែងកិច្ចសន្យារបស់បែលជាមួយនឹងរៀលម៉ាឌ្រីតនឹងត្រូវបញ្ចប់នេះដឹកដៃឆ្នាំក្រោយស្របពេលដែលគេមិនទាន់ដឹងថាកីឡាកររូបនេះនឹងបន្តនៅឬក៏ទៅទីណានោះទេក៏ប៉ុន្តែបើទោះបីជាបច្ចុប្បន្នមានវ័យត្រឹមតែ32ឆ្នាំក៏ដោយលោករីយ៉ូហ្វឺដីណាន់ជឿជាក់ថាបែលអាចនឹងសម្រេចចាត់ជួយស្បែកជើងពីពិភពបាល់ទាត់មិនតែប៉ុណ្ណោះរីយ៉ូហ្វឺដីណាន់បានផ្ដល់ទស្សនៈជំវិញអនាគតរបស់បែលថាខ្ញុំគិតថ
Copper តើ Great Bell នឹងសុខចិត្តនឹងទទួលយកការកាត់ប្រាក់ឈ្នួលដើម្បីទៅលេងឲ្យទីនោះដែរឬទេ?មេស៊ីមិនបានខុសនោះទេនៅក្នុងការទៅចូលរួមជាមួយនឹងក្រុម PSG លីអានលមេស៊ីទើបតែរកគ្រាប់បាល់បានមួយគ្រាប់ឲ្យក្រុមប៉ារីសនៅក្នុងការប្រកួត UEFA Champions League កាលពីយកឈ្នះក្រុម Manchester City បន្ទាប់មកក៏បរាជ័យក្រុមធ្វើជើងក្រុម Rennes 2-0កាលពីសប្តាហ៍កន្លងទៅនៅក្នុងក្របខ័ណ្ឌ Ligue 1នៅក្នុងបទសម្ភាសជាមួយនឹង France Football ខ្សែប្រយុទ្ធជម្រើសជាតិអសង់ទីនបាននិយាយពីការផ្ទេរទៅកាន់ក្រុមប៉ារីសថាការសម្រេចចិត្តដ៏ត្រឹមត្រូវបំផុតមួយសម្រាប់រូបគេដោយក្នុងនោះគេបាននិយាយថាខ្ញុំមិនបានបង្កើតកំហុសឡើយនៅក្នុងផ្ទៃទៅកាន់ក្លឹបថ្មី PSG បើទោះបីជា PSG មិនទទួលបានផ្លែផ្កាពីការទាញយក Messi ខ្លាំងក៏ដោយក៏ប៉ុន្តែពួកគេបំពេញក្តីស្រមៃរបស់អ្នកគ្រប់គ្រងរបស់គេឲ្យសប្បាយចិត្តនៅក្នុងការយកបាន Messi ទាក់ទិនទៅនឹងការលេងនៅក្រុម PSG របស់ Messi ពេលនេះផងដែរគូមែនក៏បាននិយាយផងថាខ្សែប្រយុទ្ធសញ្ជាតិអសង់ទីនហាក់មិនទាន់បង្ហាញទម្រង់លេងឲ្យគ្រប់គ្នាបានឃើញពីកម្រិតដ៏ល្អរបស់ពួកគេដូចនៅក្រុមបាសេឡូណានោះឡើយទេដែលគេធ្លាប់ធ្វើបានចាំងល្អនឹងបានឈ្នះពានរង្វាន់ជាច្រើនខ្សែប្រយុទ្ធដែលចាប់ផ្ដើមអាជីពនឹងបង្កើតភាពល្បីល្បាញនៅក្រុមនេះមានបនបាសេឡូណារូបនេះគឺមិនត្រូវបានគេគិតថានឹងចាក់ចេញពីទឹកដីអេស្ប៉ាញនោះឡើយក៏ប៉ុន្តែគេមិនអាចនៅក្រុមបាសាបានឡើយបើទោះបីជាប្រឹងប្រែងរកដំណោះស្រាយក៏ដោយក្រោយពេលការចូលកាន់តំណែងរបស់រ៉ូណាល់គូមែននឹងវិបត្តិរបស់ក្លឹបមួយចំនួនផ្សេងទៀតBenzima ជួយ Camavinga ច្រណាខ្សែបម្រើក្លឹប Real Madrid គឺកីឡាករ Eduardo Camavinga បានទម្លាយឲ្យដឹងថា Karim Benzema តែងតែជួយណែនាំខ្លួនអំពីការសម្រុកខ្លួនជាមួយនឹងមជ្ឈដ្ឋាននិងបរិយាកាសថ្មីនៅឯក្លឹបជាការពិតណាស់កាលពីដើមរដូវកាលកន្លងទៅនេះ Real Madrid បានចុះហត្ថលេខានាំយក Camavinga មកចូលរួមពីក្រុម Rennes នៅក្នុងតម្លៃ31លានអឺរ៉ូហើយរូបគេតែងតែក្រសោបបានការបង្ហាញខ្លួនជារឿយៗក្រុមការដឹកនាំរបស់លោក Carlo Ancelotti នៅក្នុងរយៈពេលយ៉ាងខ្លី Camavinga ក៏បាននិយាយផងថាខ្ញុំពិតជាភ្ញាក់ផ្អើលណាជាពិសេសគឺ Benzema គាត់គឺជាកីឡាករដែលតែងតែបន្ទាបខ្លួនហើយអាចនិយាយជាភាសាបារាំងជាមួយនឹងគ្នាហើយពេលមួយដែលខ្ញុំនៅជិតគាត់គាត់បាននិយាយប្រាប់ខ្ញុំថាប្រសិនបើខ្ញុំត្រូវការអ្វីឲ្យគាត់ជួយខ្ញុំត្រូវតែប្រាប់ឲ្យគាត់ដឹងអ្នកគាំទ្រ Newcastle United មិនចង់បាន Messi ឬ Ronaldo អីទេអ្នកគាំទ្រ Newcastle United បានបង្ហាញនៅអារម្មណ៍រីករាយយ៉ាងខ្លាំងក្រោយមូលនិធិ Public Investment Fund របស់ Arabic Saudi ចូលគ្រប់គ្រងក្លឹបនៅក្នុងនាមជាម្ចាស់ថ្មីជំនួសក្រុមហ៊ុនរបស់លោកម៉ៃអេសលីនៅក្នុងតម្លៃ305លានផោនដំណើរការទិញក្លឹបដោយ PIF ត្រូវបានបញ្ចប់នៅថ្ងៃប្រហស្ទី7ខែតុលាហើយអ្នកគាំទ្រពពាក់ពពួនគ្នានៅមុខកីឡដ្ឋាន James Park ដើម្បីបង្ហាញការអបអរសាទរលោកម៉ៃអេសលីដែលជាប្រធានក្លឹបចាស់គឺមិនមានប្រជាប្រិយភាពអំឡងការដឹកនាំក្លឹបរយៈពេល14ឆ្នាំនេះមកទេរហូតទាល់តែមានការដាក់ទុនទិញយកពីក្រុមហ៊ុន PIF អ្នកគាំទ្រសារីកាប្រេញូកាសលមួយរូបបាននិយាយថាខ្ញុំមិនរំពឹងចង់បានអឺលីងហាឡាន់លីអានលមេស៊ីឬគ្រីស្ទីណូរ៉ូណាល់ដូនោះទេព្រោះអីមិនមែនជាអ្វីដែលពួកយើងចង់បានតែអ្វីដែលសំខាន់នោះគឺចង់ឲ្យមានការប្រែប្រួលនៅក្នុងការប្រកួតប្រជែងដែលអាចផ្ដល់ដល់យើងនៅភាពមោទនភាពអ្នកគាំទ្រ Newcastle United ក៏រំពឹងថាពីរដូវកាលទៀតក្រុមរបស់ពួកគេនឹងអាចជោគជ័យខ្លាំងក្លាផងដែរដោយសំត្រាំតែពង្រឹងនៅក្នុងចំណោមក្រុមកំពូលទាំង10តែប៉ុណ្ណោះម្ចាស់ក្លឹបថ្មីរបស់ Newcastle United លេខ1គ្រប់យ៉ាងព្រះអង្គម្ចាស់ Mohammed Bin Salman បានចំណាយប្រាក់ប្រមាណជា305លានផុនដើម្បីទិញយកក្លឹបបាល់ទាត់ Newcastle United ជាផ្លូវការហើយការប្រកាសជាផ្លូវការនៃការទិញបាននេះបានធ្វើឲ្យអ្នកគាំទ្រ Newcastle United សប្បាយចិត្តជាខ្លាំងក៏ព្រោះតែពួកគេដឹងច្បាស់ថាក្រុមការគ្រប់គ្រងរបស់ព្រះអង្គម្ចាស់ Salman ក្លឹបមួយនេះនឹងរីកចម្រើនឬអាចនិយាយបានថាខ្លាចជាក្លឹបដ៏ធំមួយនៅថ្ងៃអនាគតជាមិនខានតើមានអ្វីជាសម្អាងនោះ
ក្រុមយ៉ាងរបស់ព្រះអង្គម្ចាស់សាល់ម៉ុនសុទ្ធតែលេចមួយជានិច្ចចាប់តាំងពីដើមមកហើយក៏ព្រោះតែទ្រព្យសម្បត្តិជាង300ពាន់លានអឺរ៉ូរបស់ព្រះអង្គគ្រួសាររាជវង្សអង់គ្លេសចាយប្រាក់មិនស្ដាយនោះទេព្រះអង្គបានទិញផ្ទះមួយតម្លៃ230លានផោនកាលពីឆ្នាំ2015ក្នុងប្រទេសបារាំងដោយគ្រាន់តែបានទៅឃើញតែម្ដងប៉ុណ្ណោះក៏សម្រេចចិត្តជិះលុយជាង200លានផោនទិញតែម្ដងវាបានក្លាយជាផ្ទះដែលថ្លៃបំផុតនៅលើពិភពលោកព
្វាគមន៍និងរាប់អានជាខ្លាំងរួចទៅហើយមេស៊ីពេលនេះស្រួលបាត់ជាងមុនឆ្ងាយណាខ្សែប្រយុទ្ធរបស់ក្រុមប៉ារីសគឺកីឡាករលីអានែលមេស៊ីសម្រាប់ការផ្ទេទៅចូលរួមនៅក្នុងក្របខ័ណ្ឌលីកអងនៅក្នុងរដូវកាល 2021-2022 សម្រាប់ការយល់ឃើញរបស់ជើងចាគឺលោកអាល់ឌីនរ៉ាមីជឿជាក់ថាវាមិនពិបាកសម្រាប់ខ្សែការពារដូចមុនទៀតនោះទេនៅក្នុងការតាមបាត់កីឡាករសញ្ជាតិអាសង់ទីនរូបនេះរ៉ាមីធ្លាប់លេងឲ្យក្រុមសេវីឡានៅអេលីកំពូលអេស្ប៉ាញហើយធ្លាប់តតាំង12លើកទល់ជាមួយនឹងមេស៊ីនៅលើទីលានហើយកាលពីមុនលោកក៏ទទួលស្គាល់ថាមេស៊ីគឺពិបាកតាមបាត់ពិតមែនតែនេះតាមការមើលឃើញគឺផ្សេងព្រោះមេស៊ីលេងមិនសូវជាញាក់ដូចមុនពលគឺផ្ដោតទៅលើការបញ្ជូនបាល់ច្រើនជាងដោយគេហទំព័រលីអងបានដកស្រង់សម្ដីរបស់រ៉ាមីថាខ្ញុំមិនធ្លាប់ទទួលបានលទ្ធផលឈ្នះក្រុមគាត់នោះទេតែបានត្រឹមតែស្មើហើយក៏ធ្លាប់សំអៅពីគាត់ចំនួន4ឬ5ដងផងដែរមេស៊ីគាត់ពិតជារឹងមាំខ្លាំងណាស់កាលពីមុនហើយគាត់តែងតែនៅពីក្រោយខ្លួនខ្ញុំជានិច្ចពេលខ្លះគាត់ស្ថិតនៅលើចំហអបសាយតែគាត់បែរជាអាចបែរខ្លួនហើយរត់មកជាន់ខ្សែបន្ទាត់នៅក្នុងចំហហើយរត់ទៅវិញម្ដងទៀតវាពីពេលនេះដែលគាត់គឺជាអ្នកបញ្ជូនបាល់ច្រើនជាងដូច្នេះសម្រាប់ខ្សែការពារគឺងាយស្រួលជាងមុនដែលយើងអាចទៅចាំមុនបានជារួមទៅខ្ញុំគិតថាមេស៊ីមិនសូវជាបន្លាស់ទីលឿនលឿនដូចពីមុនឡើយគួរបញ្ជាក់ផងថាតារាវ័យ34ឆ្នាំបានផ្ទេទៅចូលរួមជាមួយនឹងក្រុម PSG ចិត្ត2ខែមកហើយដោយសរុបគេបង្ហាញខ្លួន5ប្រកួតទើបរកបានមួយក្របតែប៉ុណ្ណោះCotinhou កំទៅកំភ្លើងធំ Arsenal ឲ្យសោះអតីតខ្សែការពាររបស់ក្រុមហងក្រហម Liverpool លោក Glenn Johnson បានជំរុញឲ្យ Philippe Coutinho ជ្រើសរើសយកក្លឹប Tottenham Hotspur ប្រសើរជាងក្រុមកំភ្លើងធំ Arsenal ពេលត្រឡប់មកកាន់អាជីពនៅក្នុងក្របខ័ណ្ឌ Premier League វិញជាការពិតណាស់ Coutinho ធ្លាប់ជាកីឡាករលេចធ្លោម្នាក់នៅក្នុងក្របខ័ណ្ឌ Premier League នៅក្នុងអំឡុងឆ្នាំ2012ដល់2018ជាមួយនឹងក្រុមហងក្រហមដោយរូបគេបង្ហាញខ្លួន152លើករកក្របាល់បាន41គ្រាប់មុននឹងចាក់ចេញទៅចូលរួមជាមួយនឹងក្លឹបថ្មី Barcelona នៅក្នុងតម្លៃខ្លួនដ៏សម្បើមគឺរហូតដល់ទៅ135លានអឺរ៉ូក៏ប៉ុន្តែ Johnson ក៏បាននិយាយថាគេកំពុងតែមានទំនាក់ទំនងជាមួយនឹងក្លឹបយក2មកពីទីក្រុងឡុងខាងជើងហើយប្រសិនបើគេត្រូវជ្រើសរើសមួយខ្ញុំសូមណែនាំឲ្យគេទៅចូលរួមជាមួយនឹងក្រុម Spurs ល្អជាងក្រុមកំភ្លើងធំ Arsenal ដែលកំពុងតែពិបាកប្រជែងនៅក្នុងការឡើងទៅកាន់កំពូលតារាងណាហើយពួកគេក៏គ្មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការនាំយកកីឡាករតម្លៃខ្លួនថ្លៃដូចជា Cotinhou មកចូលរួមផងដែរជាធម្មតា Spurs គឺតែងតែឈ្មោះទៅរកគូដៅល្អជាង Arsenal ជានិច្ចអញ្ចឹងហើយគេសាកសមនឹងចូលរួមជាមួយនឹងក្រុមបច្ចុប្បន្នជាងAguero ទំនងជាតន់ល្មមសម្រាប់ជំនួប El Clasico សែប្រយុទ្ធ Sergio Aguero ទំនងជាសះស្បើយតន់ល្មមសម្រាប់ជំនួប El Clasico រវាងក្រុម FC Barcelona ទល់ជាមួយនឹងក្រុម Real Madrid នាថ្ងៃទី24ខែតុលា2021ខាងមុខនេះខ្សែប្រយុទ្ធរូបនេះចូលរួមជាមួយនឹងក្រុមនៃមានបន Barcelona ដោយគ្មានតម្លៃខ្លួនក្រោយពីកងត្រារបស់គេអស់ជាមួយនឹងក្រុម Mikel Manchester City យ៉ាងណាមិញការមកដល់របស់កីឡាករសញ្ជាតិអាសង់ទីនរូបនេះគឺមិនទាន់បានជួយក្រុមនោះទេដោយសារតែរូបគេមានបញ្ហារបួសជើងត្រូវសម្រាប់ព្យាបាលសិនតែនៅពេលនេះឃើញថាទទួលបានដំណឹងល្អហើយរូបគេអាចហាត់បាននិងរំពឹងខ្ពស់ថាទាន់ល្មមសម្រាប់ការប្រកួត El Clasico ខាងមុខនេះគូរំលឹកផនថាកន្លងមកនេះក្រុម Barcelona ក្រុមការដឹកនាំរបស់លោក Ronald Koeman រងសម្ពាធយ៉ាងច្រើនក៏ព្រោះតែលទ្ធផលមិនល្អយ៉ាងណាថ្នាក់ដឹកនាំក្លឹបនេះក៏បានផ្ដល់ទំនុកចិត្តបន្ថែមទៀតទៅលើលោក Ronald Koeman ដោយសង្ឃឹមថានៅពេលកីឡាករជាសះស្បើយពីរបួសនឹងអាចទទួលបានលទ្ធផលល្អវិញជាមិនខាន Newcastle United ចាប់ផ្ដើមរកគ្រូថ្មីបណ្ដាហើយអតីតគ្រូបង្វឹកក្រុមតៅឃី Chelsea លោក Antonio Conte និងវីរៈបុរសក្រុមហុងក្រហម Liverpool លោក Steven Gerrard ត្រូវបានគេរាយការណ៍ថាកំពុងស្ថិតនៅក្នុងចំណោមបេក្ខភាពដែលនឹងជួលមកជំនួសតំណែងរបស់លោក Stu Bruce ក្នុងនាមជាអ្នកចាត់ការទូតថ្មីរបស់ក្រុម Newcastle United បន្ទាប់ពីក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League មួយនេះនឹងត្រូវបដូរមកគ្រប់គ្រងដោយក្រុមហ៊ុនសម្ព័ន្ធរបស់ព្រះអង្គម្ចាស់ Arabie Saoudite ពួកឯងដឹងផងថាអតីតម្ចាស់ក្លឹបគឺលោក Mike Ashley បានយល់ព្រមលក់ក្លឹប Newcastle United នៅ
្នុងកិច្ចព្រមព្រៀងដែលមានតម្លៃប្រមាណជាង300លានផោនជាផ្លូវការហើយកាលពីថ្ងៃប្រហោះកន្លងទៅខណៈដែលលោក Yes sir អារ៉ាម៉ាយ៉ាននឹងក្លាយជាប្រធានក្លឹបថ្មីហើយមិនតែប៉ុណ្ណោះយោងទៅតាមរបាយការណ៍ចុងក្រោយមួយបានអះអាងថាម្ចាស់ថ្មីរបស់ក្លឹប Newcastle United មានបំណងរកគ្រូបង្វឹកថ្មីមកជំនួសតំណែងរបស់លោក Bruce នៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍ខាងមុខនេះស្របពេលដែលទាំងលោកកង់តេនិងជេរ៉ាតគឺសិតសង្តែស្ថិតនៅក្នុងការពិចារណាគួរបញ្ជាក់ផងថាក្រុម Newcastle United គឺមិនទាន់ឈ្នះការប្រកួតណាមួយនៅឡើយទេនៅពេលនេះនៅក្នុងរដូវកាលនេះដោយស្មើ3និងចាញ់4ខណៈដែលបច្ចុប្បន្នកំពុងឈរនៅចំណាត់ថ្នាក់ទី19នៅក្នុងតារាង Premier League ប្រធាន La Liga បោះពាក្យសម្ដីធ្ងន់ធ្ងរទៅកាន់ប្រធានក្លឹបរបស់ PSG និង Ligue 1ប្រធានក្របខ័ណ្ឌ La Liga លោក Javier Tebas បាននិយាយថាក្លឹបបារាំង PSG គឺពិតជាបានល្មើសច្បាប់ FFP ពិតមែនសម្រាប់ការចំណាយលើការនាំចូលកីឡាករនារីយៈពេលកន្លងហើយគ្រប់យ៉ាងគឺមានការខុបខិតជាមួយនឹងឋានៈដឹកនាំក្របខ័ណ្ឌកំពូលរបស់បារាំងផ្ទាល់តែម្ដងតាមច្បាប់ FFP គឺត្រូវប្រកាសថាក្លឹបនឹងមិនអាចចំណាយធំជាងចំនួននោះមានន័យថាបើរកបាន50លាននៅក្នុងមួយឆ្នាំនោះថ្លៃពលកម្មរបស់ពួកគេដែលត្រូវផ្ដល់ឲ្យកីឡាករគឺមិនអាចដល់ខ្ទង់រយលានបានដែរតែយ៉ាងណាសម្រាប់ក្រុម PSG មើលទៅសម្បកក្រៅគឺផ្សេងជជែកនៅក្នុងបទសម្ភាសជាមួយនឹងលើអេរីកេលោកទីបាសបាននិយាយថាខ្ញុំរីករាយ PSG ព្រោះតែពួកគេគឺមិនអាចបង្កើតចំនួននិងល្មើសនឹងអ្វីដែលពួកគេបានចំណាយទៅលើកីឡាករនេះវាបាននឹងកំពុងធ្វើឲ្យខូចទ្រង់ទ្រាយនៃការប្រកួតប្រជែងសេដ្ឋកិច្ចនៅក្នុងពិភពបាល់ទាត់តំបន់អឺរ៉ុបសួរថាតើ PSG អាចមានប្រព័ន្ធកីឡាករតម្លៃចិត្ត600លានអឺរ៉ូដោយរបៀបណាបើឈ្នះពានលីកអងពួកគេឈ្នះប្រាក់រង្វាន់មិនដល់45លានអឺរ៉ូផងនោះដូច្នេះវាពិតជាមិនអាចទៅរួចនោះទេខ្ញុំបានអញ្ជើញប្រធានក្លឹប PSG និងប្រធានក្របខ័ណ្ឌលីកកំពូលបារាំងឲ្យបង្ហាញទ្រលេខនឹងមកខ្ញុំតែពួកគេមិនឆ្លើយតបនោះទេពួកគេគ្មានអ្វីឆ្លើយមកខ្ញុំចេញឡើយចំណុចជារួមនេះគឺពុំបានធ្វើឲ្យខ្ញុំឈឺចាប់ត្រង់មេស៊ីនិងណេម៉ាគេរួមគ្នានៅក្រុម PSG នោះទេតែខ្ញុំគិតថាវាប៉ះពាល់ដល់បាល់ទាត់ទូទាំងតំបន់អឺរ៉ុបហើយត្រូវតែដឹងមិនមែនតែខ្ញុំអ្នកទេដែលនិយាយអំពីរឿងនេះAsensio ចាប់ផ្ដើមអស់អារម្មណ៍ជាមួយនឹងក្រុមរៀលម៉ាឌ្រីតយោងទៅតាមសារព័ត៌មាន ABC បានឲ្យដឹងថាក្រុមលីវើពូលបានកំណត់គោលដៅរបស់ខ្លួនទៅលើខ្សែប្រយុទ្ធម៉ាកូ Asensio របស់ក្រុមរៀលម៉ាឌ្រីតកីឡាករសញ្ជាតិអេស្ប៉ាញវ័យ25ឆ្នាំរូបនេះគឺមិនសប្បាយចិត្តនឹងទួនាទីបច្ចុប្បន្នរបស់គាត់នៅឯទឹកដី Santiago ក្រុមការដឹកនាំរបស់លោកកាឡូ Ancelotti ឡើយហើយរៀលម៉ាឌ្រីតនឹងត្រូវអនុញ្ញាតឲ្យខ្សែប្រយុទ្ធរូបនេះចាស់ចេញពីក្លឹបនៅក្នុងខែមករាខាងមុខនេះក្រុមហុងក្រហមលីវើពូលបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការដណ្ដើមយក Asensio ដែលរកបាន3ក្រុមនៅក្នុងការបង្ហាញខ្លួននៃក្របខ័ណ្ឌ La Liga ចំនួន6លើកសម្រាប់ក្រុមរៀលម៉ាឌ្រីតគិតមកត្រឹមពេលនេះខណៈដែលសម័យខ្លួនក៏ចាប់ផ្ដើមអស់អារម្មណ៍ជាមួយនឹងក្លឹបផងដែរ